ហើយក៏អរគុណចំពោះលោកគ្រូអ្នកគ្រូទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីនេះពូសំខាន់ណាស់លោកគ្រូអ្នកគ្រូការអប់រំបើមិនលោកគ្រូអ្នកគ្រូជាអ្នកដឹកមុខដើរមុខជាអ្នកគំរូទេគឺពិបាកហើយសិស្សគាត់មិនធ្វើទៅតាមអ្វីដែលយើងនិយាយប្រាប់នៅលើក្តារខៀននោះទេគាត់មើលយើងទៀតចឹងដែរលោកគ្រូអ្នកគ្រូថាឥឡូវស្ពះគ្នាលែងអៀនដំបងអៀនឥឡូវលែងអៀនហើយកូនសិស្សក៏តាមដែរបាទហើយនេះគឺជាមូលដ្ឋានធំបាទលោកគ្រូបកគោលបានប្រាប់ហើយសម័យឥឡូវសម័យវិទ្យាសាស្ត្រទំនើបលោកយាយលោកតាអ៊ំពីដើមមានអីមកដល់យើងបើនៅឆ្ងាយចេះផងយើងទៅមើលរឿងទំនើបណាមានទូរទស្សន៍ណាមើលស្រួលឥឡូវចៅចៅសើមានអាក្នុងដៃទូរស័ព្ទបាទកាលមុនមានទូរទស្សន៍មួយយាយអាចមើលបានគ្រប់គ្រងបានថាមើលប៉ុស្តិ៍អីឥឡូវចៅមាននេះមើលវល់វល់ច្រើនអញ្ចឹងតាល់តែត្រូវការធ្វើម៉េចបដោះតម្លៃក្នុងខ្លួនឲ្យគាត់យល់បាទហើយខ្ញុំសប្បាយចិត្តឃើញវិវត្ត3ខែនេះប៉ុន្តែ3ខែនេះជាការចាប់ផ្ដើមអ្វីដែលសំខាន់គឺនិរន្តរភាពរហូត